ព្រាបសួរស្ដីពុកម៉ែបងប្អូនបើក្បាលវីដេអូមកគឺថាឃើញទៅក្នុងព្រៃតែម្ដងពុកម៉ែបងប្អូនណាកុំច្រឡំថាខ្ញុំចូលទៅបត់ដីបត់ជើងអីយ៉ាមែនណាចាគឺថាមកកន្លែងថតហ្នឹងប៉ុនថតអត់បានលុយអីឥឡូវចាំមើលថតដល់ក្នុងភ័យទៀតមើលចង់ដឹងថាបានលុយអីអត់ថ្ងៃថតក្នុងដីតាថតក្នុងដីផ្ទុះប្រហែលជាគូខ្ញុំទៅថតដល់ក្នុងដីហ្មងកុំឲ្យសៅម៉ងច្រើនយើងមកចាប់ផ្ដើមរៀបតុកទាំងអស់គ្នាចេះអួតទេអ៊ំណាដែលមានកូនប្រុសអីចាមើលកូនភាសាអញ្ចឹងអីចាតតឹងយកទៅមើលទៅស្អីគេក៏ចេះដែរតែមុខកាមេរ៉ាឯចាកុំច្រឡំថាខ្ញុំមកម្នាក់ឯងណាពុកម៉ែបងប្អូនគឺថាមកគ្នា4នាក់ដូចតែដើមហ្នឹងគ្រាន់តែ2នាក់នោះគេទៅយករបស់ស្អីទេពុកម៉ែបងប្អូនអើយគេភ្លេចចូលមកពេលមកមិនថានឹកឃើញទេដល់ពេលគ្រាន់តែទៅជីបានពាក់កណ្ដាលផ្លូវនឹកឃើញឲ្យទៅយកទៅហើយឥឡូវនេះគឺថាមុខម្ហូបយើងថ្ងៃនេះគឺថាបានសំជៀនពុកម៉ែបងប្អូនអើយនិយាយពីថាទឹកជ្រលក់វិញមិនមែនចាលឹកដៃចោលតែម្ដងស្នាដៃខ្ញុំហើយមិនស្នាដៃខ្លួនឯងអត់ឆ្ងាញ់ក៏ចេះតែនិយាយថាឆ្ងាញ់ដែរតែនេះឆ្ងាញ់មើលឆ្ងាញ់លឹងលើដៃផ្លាប់ខ្ញុំមកឡើងតែរៀបតុកមកផ្លេតបងប្អូនណាងាកមើលឆ្វេងស្ដាំលេចបាត់គូខ្ញុំស្រាប់តែងាកទៅត្រង់មានអីចានៅកន្លែងបឹងស្ទូចថៃទៅគឺថាពេលវេលាគាត់គឺជាការស្ទូចត្រីតែម្ដងកុំឲ្យតែតណែម៉ាណេទីចារៀបនុយគឺចាប់ផ្ដើមដើរទៅស្ទូចត្រីមកទុកឲ្យក្មេងស្រីម្នាក់នេះនៅម្នាក់ឯងក្នុងព្រៃអូគេច្រឡំថាកូនទន្សាយទៅគេចាប់យកទៅបាត់អូយជ្រិញខ្លាំងណានិយាយខ្លួនឯងជ្រិញខ្លួនឯងបងប្អូនអើយហើយឥឡូវនេះគឺថាចាប់ផ្ដើមរៀបចំប្រើហើយពុងតែរៀបចំនឹងចាគឺថាឃើញទឹកជ្រលក់ខ្លួនឯងទំនងពេកក៏លួចភ្លក់មួយម៉ាត់ទៅនិយាយថាភ្លក់ហើយគឺថាចាប់ចិត្តលុះតែជីបតែម្ដងតែខ្ញុំភ្លក់បានបន្តិចហ្នឹងគឺថា2នាក់នោះចាប់ផ្ដើមធ្វើដំណើរមកវិញហើយគ្រាន់តែមកវិញភ្លាមគឺថាចាប់ផ្ដើមមកថតហើយនេះពុកម៉ែបងប្អូនគឺថាសកម្មភាពថតចង់និយាយពីថាមាត់រក្សាអើយទំនងបានរបស់ឆ្ងាញ់ញ៉ាំហើយបើមិនឲ្យទំនងមិនដូចតែ vlog ណាអញ្ចឹងបងប្អូនអើយបើថារក្សាថតហើយមិនមែនភាពញញឹមមិនមែនភាពសើចហ្នឹងគឺថាមិនមែនជារក្សាទេបានអីក៏ចិត្តជាប់ហើយនឹងក៏ឆ្លៀតសើចបន្តិចដែរថាមិនបានសើចបន្តិចគឺមិនមែនជារក្សាទេឥឡូវនេះគឺថាដល់វគ្គអង្គុយញ៉ាំលេងទាំងអស់គ្នាម្ដងហើយដោយសារអីគឺថាថតហើយអស់ហើយគ្រាន់តែថតហើយភ្លាមគឺថាគូខ្ញុំអូនិយាយពីថាបញ្ញាជាងគេជាងឯងណាចិត្តបដាម៉ូតូឲ្យក្មួយបន្តិចណាបងប្អូនអើយគឺថាសុកចិត្តដើរទៅកាត់នៅកាត់អាយតែម្ដងហើយខ្ញុំនេះជីឡើងម្នាក់ឯងជើងខ្លីផងបងប្អូនអើយខ្ញុំថាដួលកន្លែងហ្នឹងហើយតែចេះសណាអត់ដួលហើយគ្រាន់តែទឹកដួលទៅមានអីទឹកដៃគេហែងអាមដែរបងប្អូនអើយទឹកដួលភ្លាមគឺថាស្ទូចបានតែម្ដងហើយចាំមើលគឺថាត្រីធំមិនត្រីទូចស្ទូចបានភ្លាមគឺថាចាប់ផ្ដើមហៅស៊ីកាឲ្យដើរទៅតែម្ដងហើយស៊ីកាចាប់ផ្ដើមដើរទៅហើយចង់ដឹងថាត្រីប៉ុណ្ណាអត់បងប្អូនអើយចាំទស្សនាដូចតទៅដើរទៅតែខ្ញុំឯងគឺថា2នាក់នេះដើរដែរតែ2នាក់នឹងគឺថាគេដើរដូចខ្លាចផុកប្រឡាក់ជើងពេកខ្ញុំដើរមកមុនទៅគឺថាខាត់ពេកគេថាហែងអាមដែរហ្នឹងណាគ្រាន់តែសិកាមកដល់ភ្លាមគឺថាបោះត្រីឲ្យភ្លាមហើយមិនបាច់មើលត្រីគេទេពុកម៉ែបងប្អូនអើយនិយាយថាធំសាហាវឡើងប្រពន្ធកដៃការខំរត់មកឡើងលឿនចង់ក្រោយគឺថាត្រីបានត្រីប៉ិនកូនដៃបងប្អូនហើយបបួសសិកាអាំងទៀតណាសូតែត្រីធំថាបានត្រីធំមកយកទៅផ្ទះដល់ពេលបានត្រីទូចអត់យកទៅផ្ទះហេសាហាវណាគូខ្ញុំកុំនិយាយតែនិយាយនឹកឃើញដល់រឿងហ្នឹងគឺថាក្តៅចិត្តឆៅតែម្ដងគឺថាចាប់ផ្ដើមដល់ម៉ោងដល់ពេលវេលាដែលយើងត្រូវដើរទៅផ្ទះវិញហើយបងប្អូនអើយមិននិយាយលេងសើចអីគឺថាសាហាវខ្លាំងមែនតើហ្មងគូខ្ញុំបងប្អូនដើរកាត់ទឹកឡើងធំចកាហាគាត់នៅដើរបងប្អូនអាចតែបានស្ទូចត្រីចាហួយពិតតែម្ដងហើយខ្ញុំនេះជួយមិនបានដើរភ្លុកទឹកជាមួយទេចាសុំដើរលើគោកហើយឥឡូវនេះគឺថាចាប់ផ្ដើមធ្វើដំណើរមកដល់ហើយគ្រាន់តែមកដល់ភ្លាមគឺថាយើងចាប់ផ្ដើមធ្វើដំណើរទៅផ្ទះវិញអញ្ចឹងណាដោយសារអីពេលវេលាគឺថាយប់ហើយ vlog យើងមានប៉ុណ្ណឹង